រឿងរ៉ាវលោកបិទសម្រេចនៅតែក្តៅគំហန်းដាក់មតាជាចិនចិនរបស់លោកគឺលោកយាយធីមរីចេញមកស្បាត់ថាមហាជនបច្ចុប្បន្នដឹងរੂចមកហើយជុំវិញរឿងរ៉ាវរបស់លោកបិទសម្រាញ់ដែលអាសាងថាខ្លួនគឺជាកូនរបស់អតីតរាជសម្ដែងមេសិនស៊ីសមុទ្រចំពោះរឿងនេះដែរនៅតែបន្តនឹងរិកធំទៅធំទៅនឹងមិនទាន់ចាប់នៅឡើយនោះទេបន្តពីលោកសោសម៉ាច់បានចេញទម្លាយរឿងរ៉ាវជាបន្តបន្ទាប់ទៀតតងជាមួយនឹងលោកបិទសម្រាញ់ក្រោយពីលោកសោសម៉ាច់បានចេញមកទម្លាយថា លោកបឺតសម្រេចមិនមែនជាកូនរបស់លោកសិនស៊ីសមុទ្រនោះហើយនៅមុននេះបន្តិចលោកសោះម៉ាច់បានលើកឡើងពីបញ្ហាមួយចំនួនដែលលោកយាយខាវថោញុចជាភរិយារបស់លោកសិនស៊ីសមុទ្រមិនចាញ់មុខដោយសារតែលោកយាយមានចម្ងល់មហារីកហើយកូនស្រីទៀតសោតក៏មិនសូវបានសំដីក្នុងការតបតប៉ុន្តែពេលនេះក្មួយប្រុសអត្តរេកសំលេងមេស្ត្រីមនិងបញ្ចេញផុសតាងដើម្បីបញ្ចប់រឿងជាមួយនឹងលោកបឺតសម្រេចនៅក្នុងពេលដ៏ខ្លីខាងមុខនេះហើយនៅមុននេះបន្តិចលោកសោះម៉ាច់ក៏បានបង្ហោះសារីរ៉ ថាគ្រូសា1អ្នកម៉ៃខាវថំញញដែលគ្មានមនុស្សប្រុសជាបង្កូនដីស្លាប់កូនប្រុសចៅប្រុសស្លាប់អស់នៅសល់តែកូនប្រុសស្រីចៅស្រីដែរខ្លៃសំដីមិនចេះនិយាយស្ដីពិសេសកូនស្រីបង្កើតរីឯខ្លួនចាស់ជរាអាយុ86ឆ្នាំតើបតែធូរស្បើយពីជំងឺមហារីកតើមានអីចាញ់មុខតតតាមនឹងគេគ្រូសាកូនក្មួយក៏មិនហ៊ានប្រុសខ្លាំងកត់សក់ចិត្តប៊ីមຕົកប្រួយតើលោកអ្នកយល់ពីអារម្មណ៍នេះទេលោក អ្នកមានតែខកស៊ូសក់តុកគាត់ទេលោកជឺតែម្ខាងនេះជាកំហុសដល់ធ្ងន់មិនក៏បីចំពោះគាត់ឡើយនៅថ្ងៃដែលខ្ញុំថតវីដេអូឃ្លីបសុំគាត់បង្ខោះគាត់ស្រော့ទឹកភ្នែកទាំងម៉ែទាំងកូនសុំឲ្យខ្ញុំហៅគាត់ម៉ែខ្ញុំក៏អ៊ូលដើមករលីងរលងទឹកភ្នែកដែរបែជាលោកអ្នកមកវាយប្រហាខ្ញុំចង់សម្ដៅថាក្រុមគ្រូសាគេមិនថាអីផងមកចេះឈឺឆ្លាតខឹងសម្បាម្នាក់ឯងដែលប្រៀបទៅនឹងឆ្នាំងมันដៅមកដៅ គំរោមលោកចាស់តំជាងខ្ញុំមានតួនាទីជាមន្ត្រីអាយខ្ញុំនេះគ្មានអីទេត្រឹមតែជាអ្នកចម្រៀងម្នេះដែលធ្លាប់ជួលកូនផ្ទ ோம் នៅក្នុងដីផ្ទះលោកដេកកានៅជ្រៀងបាក្លាំងរំសេវព្រោះពិបាកឆ្លងដល់ទៅយំអតីតភរជិយាលោកបងស្រីញញម៉ាលានីយ៉ាជាសាសីលោកនឹងខ្ញុំធ្លាប់មានតំណែងតំណងល្អខ្ញុំគោរពលោកណាស់តែសោកស្ដាយណាស់ដែលលោកធ្វើបែបនេះចំពោះខ្ញុំតែខ្ញុំមិនខឹងនឹងលោកទេខ្ញុំនៅតែ គោរពលោកដដែសង្ឃឹមថាលោកនឹងមានវិចារណញាណចំពោះរឿងនេះសូមតេះផងដែរខ្ញុំតបតបន្តិចទៀតពេលក្រោយខាងមុខនេះគួយបង្កើតលោកអតិរេយសំឡេងមាសសិនស៊ីសមុទ្រចែងមុខតតាំងហើយព្រោះខ្ញុំបានចម្រាញ់គាត់ឲ្យចែងមុខដើម្បីបញ្ចប់រឿងនេះឆាប់ឆាប់ហើយក៏ដើម្បីរោគចិត្តធម៌ស្ដារកិត្តិយសគ្រូសាស្តាដល់គូឲ្យគោរពនេះឡើងវិញផងដែរហើយនៅមុននេះបន្តិចលោកសោម៉ាច់ក៏បានចែងសាស្តាបន្ថែមមួយទៀតថាខ្ញុំពិតជារំភើបណាស់ដោយមានមហាជនក្នុង នៅក្រៅប្រទេសរួមទាំងមិត្តសិល្បៈរួមអាជីពភ្នាសាមកខ្ញុំសំដ aign ការអាណត្តិអាសូរនៅចังหวัดឧបធម្មជាតវិការដល់អ្នកម៉ែខាវថងញុចក៏ដូចជាបងស្រីជាបុតបង្កាត់របស់អតីតរាជសម្លេងមាសស៊ិនស៊ីសម្ដនឹងព្រមទាំងចង់ជួបសំដ aign ការគោរពចំពោះគាត់ផ្ទាល់ផងដែរអ្នកម៉ែនឹងចុះមកភ្នំពេញចុងខែនេះ ប្រಾಂហែលជាថ្ងៃទី26 30មកផ្ទះក្មួយលោកញ៉ែមសំអូនតារាចម្រៀងនិងសម្ដែងក៏ដូចជាក្រុមតារា Entertainment ក្នុងនោះដែរក៏មានលោក ICD ក៏មានបំណងចង់ជប់អ្នកម៉ៃគោរពដឹងគុណចំប៉ុស្ឧត្តមសวามីអតិរេជសំលេងមេសិនស៊ីសមុទ្រផងដែរទាំងនេះជាកម្មវិធីដល់ប្របីថ្ងៃថ្លៃថ្លាណាព្រោះថាពុកយើងខ្ញុំសិល្បៈក៏ដូចជាផលិតក៏ខ្លះមានឈ្មោះបោះសំលេងមានអាជីពមុខរបតរហូតមកដល់សប្តាហ៍ថ្ងៃ ផល្លតកកក្លាស់មានបានក៏ដោយសារតែការរួមចំណែកពីអត្រារីកសម្លេងមេសិនស៊ីសមុទ្រមហាជនគ្រប់ស្រទាប់វណ្ណៈក៏ធ្លាប់ទទួលបានការបំពេរអារម្មណ៍ពីចំរៀងរបស់លោកផងដែរការជួបជុំចូលគោរពអ្នកមាយខ្ញុំនិងប្រាប់ក្រ ாய் អ្នកមាយមកដល់ភ្នំពេញនឹងនៅពេលដែលលោកមានសុខភាពល្អអាចទៅទទួលជួបកូនក្មួយបានសូមអរគុណជាមួយនឹងការអះអាងជាបន្តបន្ទាប់របស់លោកសោម៉ាចគេមិនទាន់ឃើញលោកបឺតសម្្រាច់ចេញមកតបត នោះទេខណៈសបថ្ងៃមានការបង្ហើបថាអតីតកីឡាករប្រដាល់វ័យ49ឆ្នាំរូបនេះកំពុងមកមាននៅក្នុងអាជីពសិល្បៈច្រើនហើយដំណライខ្លួនក៏ទទួលបានពោះមិនចាញ់តារាជម្រៀងអាជីពដែលមានឈ្មោះបោះសំលេងយូរឆ្នាំនោះទេយ៉ាងណាមិនស្រាប់តែនៅពេលថ្មីថ្មីនេះដែរខាងក្រុមព្រះសូរិយាបានចောက်ទៅជួបផ្ទាល់ជាមួយនឹងម្ដាយចិញ្ចឹមរបស់លោកបឺតសំរាញ់គឺលោកយីធីមរីនិងបានសាក់ស៊ូអំពីរឿងរ៉ាវនៅតែកណ្ដៅមួយនេះថាចំពោះពាកសំដីដែល យាយបានថាចំពោះពាក្យសម្ដីដែលលោកយាយនីយទាំងប៉ុន្មាននោះដែលបញ្ជាក់ថាលោកបឺតសម្្រាច់គឺជាកូនរបស់អតីតរាជសម្លែងញ៉ាសិនស៊ីសម្ដនដែលលោកយាយធីមរីនីយនោះតើវាជាការពិតឬទេក្រោយទៅទូលបាននៅសំណូហើយលោកយាយធីមរីក៏បានឆ្លើយតបព្រមទាំងបានស្បត់ថែមទៀតថាអ្វីដែលលោកយាយបាននីយទាំងប៉ុន្មាននោះវាជាការពិតដោយយាយពិតជាបានទៅប្រទេសឡាវជាមួយលោកតាសិនស៊ីសម្ដនដើម្បីទៅនាំលោកយាយធីមទៅចរចា និងកូនប្រុសត្រឡប់មកប្រទេសកម្ពុជាវិញបាត់មែន